អូនបងដកសាមីវិញហ៎ 1,250,000 អឺ អត់ អឺ សងគេ100 អឺ ស150សងម៉ែ100,000 អឺ នៅមនុស្សស145 អឺ ហើយវិញមែនថានៅស50,000 លៃតែប៉ុណ្្នឹងបានប្រហោះផ្អើលពុកគុណទៀតឥឡូវឲ្យជាដុល្លារប្រពន្ធបានវាអត់បាត់យល់ទេបើឲ្យជាដូចខ្មែរអញ្ចឹងវាបាត់ហើយបាត់ព្រោះបាត់1ដុល្លារមួយខ្មែរ កំពូលមិនហ្នឹងហ៎?